យាយមួយថ្ងៃថាទៅណាមិននឹងនិយាយឲ្យច្បាស់កាឥឡូវសួរម្ដងទៀតទេណាថាអីចង់ទៅណាទៅណាក៏បានណាចង់ទៅណាទៅណាក៏បានណាចង់ទៅណាទៅណាក៏បានណាចង់ទៅណាទៅណាក៏បានដែរឲ្យទៅសួរពេលណាទៅណាក៏បានដែរជីចាក់ជីឡើងក៏មិនដឹងតណាចោតសួរវាថាតើចង់ទៅណាវាឆ្លើយប្រាប់ថាទៅណាក៏បានណាសួរវាចង់ញ៉ាំអីញ៉ាំអីក៏បានណាសួរវាចង់ធ្វើអីធ្វើអីក៏បានណាសួរវាចង់ធ្វើអីធ្វើអីក៏បានណាចង់ចង់ទៅណាទៅណាក៏បានដែរទៅញ៉ាំប្រហិតអីញ៉ាំពងមាន់អាំងអីទៅញ៉ាំបង្អែមអីបុកល្ហុងអីទៅញ៉ាំជើងមាន់អីចង់ទៅណាទៅណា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 សួរច្រើនដងហើយថាចង់ទៅណា